វាចូលប្រាស់ថ្ងៃមួយថ្ងៃនោះលេខណា ចាហើយហើយបាទជម្រាបសួរបងប្អូនទាំងអស់គ្នាដែលមានបញ្ហាឈឺសន្លាក់ដៃឈឺសន្លាក់ជើងឬគាត់ជាប់ចង្កេះដើមរួយបាក់ដើមបាក់គុយភាពវិស័យឆ្អឹងខ្នងបងប្អូនអាចមកព្យាបាលបានណាភាពចលនាតសៃរបស់លោកគ្រូអញ្ចឹងទេបើសិនជាបងប្អូនមានបញ្ហារូតរះមកកុំឲ្យទុកយូរណាបងប្អូនបើទុកយូរវាឈឺចាប់ពិបាកបងប្អូនខ្លួនឯងទេទី1គឺគាត់គាត់ហូបថ្នាំមិនចេះត្រូវគាត់គីឡូរយៈពេល5 6ថ្ងៃបានគាត់មកជួបខ្ញុំអញ្ចឹង ហើយការព្យាបាលរបស់ខ្ញុំគឺជាចលនាហើយទីតាំងរបស់លោកគ្រូគឺនៅហួសស្តាគោលទេបងប្អូនហួសស្តាគោលប្រហែលជា500ម៉ែត្រនៅឆ្វេងដៃបាទមានមិត្តសញ្ញាសម្គាល់គឺមានរូបក្តាន2ម៉ាតក្តាន2ណាបងប្អូនអញ្ចឹងកុំភ្លេចបងប្អូនដែលមកព្យាបាលឬមានលេខទូរស័ព្ទបងប្អូនអាចតាក់ទងមកតាមលេខផ្ទាល់ក៏បានតាម chat ក៏ដែរបាទហើយអរគុណច្រើនបងប្អូនណា ហើយបងប្អូនជាច្រើនដែលបានស្គាល់ខ្ញុំបានដឹងថាការព្យាបាលរបស់ខ្ញុំបែបណាហើយជាពិសេសបងប្អូនមានដែលចំណាំដែលខ្ញុំព្យាបាលគេម្ដងម្ដងតែងតែចំណាំថាអាខ្មុំនេះឆ្កែរបស់ខ្ញុំណាគឺឲ្យតែមានភ្ញៀវនិយាយពីមកក្រាបលូនក្រាបលូនជាមួយខ្ញុំហ្នឹងហើយជាពិសេសបងប្អូនដែលចំណាំឯងវាដេកធម្មតាវាដេកជើងវាបើសិនជាវាដេកធម្មតាជើងវាខាងមុខកុញតែឲ្យតែមានភ្ញៀវមកគឺវាតែងតែ បោះជើងវាទៅមុខក្រាបលូនដូចស្ពះអញ្ចឹងបងប្អូនអូអានេះចេះណាស់ផ្ទះខ្ញុំទាំងប្រមាណវាស្គាល់ទាំងអស់ទីតាំងកន្លែងណាក៏ដោយផ្ទះថ្មីផ្ទះចាស់ទីតាំងចាស់ទីតាំងថ្មីម៉ាតថ្មីម៉ាតចាស់គឺវាទៅស្គាល់ទាំងអស់ ឈឺណាស់ ផ្ទះមានជន់ផ្ទះអត់ជន់គឺវាដើរគ្រប់ផ្ទះតែម្ដងដូចវាតកែខ្ញុំអញ្ចឹងបាទនេះគាត់បានស្រាប់ទៅហើយស្ដាប់សម្ដីគាត់ ចូលមក វ៉ាអូ បាទនេះគឺជាការរឹតប្រេងក្រមួនចតដើម្បីឲ្យជាសះស្បើយលឿនក្រមួនចតនេះគឺប្រកែស័ក្តិសិទ្ធិបងប្អូនណាធ្លាប់ប្រើដឹងហើយឬដងបាតឈឺសន្លាក់ដៃសន្លាក់ជើងដែលបងប្អូននៅឆ្ងាយអាចមកជាវបានណាបងប្អូនណាតម្លៃធូរថ្លៃណាស់អរគុណច្រើនកុំភ្លេចជួយ like ជួយ share ទាំងអស់គ្នាណាបងប្អូន ហូបអីនៅនៅ ទៅអត់ហ៊ានហូបបាយ ខ្លាចឆ្អល់ហ៎ ចាស់ទៅអត់ដល់ស្អែក ដល់ដកតអស់គាត់ថាយើងវានៅស្នាមរបួសហ៎ព្រោះ4 5ថ្ងៃដែរលេបថ្នាំអត់ត្រូវហ៎តាមមកធូរហ៎ នឹងណានឹងដី ថ្មីថ្មីលះមកវាអត់សូវហើមតសៃទេ តែពេលពេលគឺខ្លាំងញៀតណាឈឺដកវិញទៅពេលពេល